100%ហ្នឹងខោសាកានឡើងនៅលង្កានៅក្បែរតំបន់ពោធិគយាហ្នឹងនិយាយពីប៉ាកែគាត់ហ្នឹងខាងសាសនាព្រាហ្មណ៍ប៉ាកែអើយប៉ាកែដៅសួរវាតែកឯណាក៏ឆ្លើយមិនរួចដែរសិទ្ធិព្រះអរហន្តគាត់ដោះមិនចេញដោះមិនចេញហើយជើងការដោះចេញដែរគាត់ត្រូវនិស័យគ្នានិយាយវាអត់ចូលគ្នាសួរចោះសួរឡើងសួរចោះសួរឡើងញោមញាតទៅមកសួរចំព្រះរេវតៈសួរចំលោកឆ្លើយចេញតែទាំងអស់លោកឆ្លើយចេញតែទាំងអស់ហើយដល់ឡើយនោះគេសូត្រគាថាគេទៅសូត្រញេញញាញញាទៅអដេញសាសនាព្រាហ្មណ៍ហ្នឹងលោកថាដូចសំឡេងប៉ែលោកថាណ៎ណាគេសូត្រដូចសំឡេងប៉ែហ្នឹងដូចប៉ែយំហ្នឹងតែបើខុសគេចង់ខ្ញាល់គេថាណាសំឡេងប៉ែហ្មងយល់ដែរហ្នឹងសំឡេងហ្នឹងយល់ដែរលោកពយល់ប្រាប់លោកយល់សំឡេងហ្នឹងមានន័យថាចេះចេះចេះសួរលោកលោកយល់ទាំងអស់ឥឡូវលោកសុំសួរវិញលោកនិញលើកពីប្រត្រៃបីដកពីអភិធម្មចិត្តរបស់រមាត់យកទៅសួរមានឯណាពួកព្រាមដែលចេះអភិធម្មអីឆ្លើយមានតែចេញអីអញ្ចឹងចង់ចេះដែរសុំរៀនផងហេរៀនបានឯតលតបួសបានទៅរៀនហើយពួកនោះពួកព្រាមប្រមាញ់សាសនាបួសក៏បួសដែរឲ្យតែបានរៀនព្រោះមកយោហើយមិនដែលចាញ់គេសោះមកចាញ់លោកមួយអង្គហ្នឹងអន់ពេកបើអញ្ចឹងសុំរៀនពីលោកអង្គហ្នឹងទៅខ្លាំងលើគេទៀតសំបុះបានតបុះទៅរៀនធររៀនអាវិន័យយូយូទៅសម្លឹងឃើញមីហែងឃើញក្អមហូអាឯងរៀនមកមុននេះដូចបំបែងឆ្នាំងដីឯតាឯនេះដូចមីហ៎របស់នោះនាំឲ្យកើតស្លាប់វល់វល់ក្នុងវត្តដាក់ទេណែរបស់នេះបានចេញចាក់ទុករៀនរៀនយល់ច្បាស់ក្នុងធរព្រះបោះកពីព្រាមចោលនឹកឃើញថាអត់មានតម្លៃដូចវាងគិសៈគោះក្បាលខ្មោចអញ្ចឹងខ្ញុំណាគោះក្បាលខ្មោចពោកពោកក្បាលខ្មោចចេះនិយាយស្រាប់តែបងឲ្យគោះក្បាលព្រះរហន្តពោកពោកអត់ចេះនិយាយចាញ់ព្រះរត់មកបួសដែរមានតាគ្រូឆ្នាំមួយទៀតស្ពាយឆ្នាំមកថងយាមដើរមើលជំងឺណានាឈឺពោះឆ្នាំវារើពេញថងយាមស្រែកថាខ្ញុំឆ្នាំឈឺពោះខ្ញុំឆ្នាំឈឺពោះកន្លះឈឺក្បាលឆ្នាំនឹងស្រែកថាខ្ញុំឆ្នាំឈឺក្បាលនេះប៉ាកែដល់ម្លឹងមុនអាគមគាត់ដល់មកដល់ព្រះព្រះទូថាមើលរកអាឆ្នាំកុំឲ្យងាប់តិចមើលមកថងយាមស្ងាត់ឲ្យសូនគ្មានវិណាចិត្តស្ទឹងពង្រះសោះឆ្នាំហ្នឹងដល់រកអាឆ្នាំអត់ងាប់មិនបាននឹកថាឯងគ្រូឆ្នាំក៏គេចមិនពត់ពីស្លាប់បើអញ្ចឹងមានតែធ្វើសេចក្តីល្អក៏វត្តអាឆ្នាំហ្នឹងចេញចូលសាសនាព្រះពុទ្ធឥឡូវខោសាហ្នឹងមកជឿសាសនាព្រះអ្នកដែលកសាងរូបព្រះមុនគេនេះយើងហៅថាស្ដេចកនិស្សកៈនឹងទីប្រឹក្សាស្វៈខោសាហ្នឹងក៏មកពីព្រហ្មញ្ញសាសនាដែរពីដើមពួកព្រាហ្មណ៍ទេប៉ុន្តែដល់គេសិក្សាគម្ពីរព្រះយើងទៅគេជ្រះថ្លាគេបែរមករកគម្ពីរព្រះលន់ប៉ុន្តែមានយើងសម័យសពថ្ងៃនេះជួនកាលស្រាប់តែបោះគម្ពីរព្រះទៅរៀនព្រាហ្មណ៍វិញអានឹងអាត្មាមិនដឹងដែរពីដើមគេបោះគម្ពីរព្រាហ្មណ៍មករៀនគម្ពីរព្រះឯងឥឡូវអ្នកខ្លះទៅរៀនគម្ពីរព្រាហ្មណ៍វិញប៉ុន្តែដោយសារប្រទេសយើងវាជាប់ទាំងពីរហើយវប្បធម៌ណាដែលនៅថៃអាសាក៏ចេះតែជាប់ចឹងទៅឥឡូវមិនបាច់និយាយពីរឿងនេះណានាកាន់អីក៏កាន់ទៅអាត្មាមិនខ្វល់ទេហើយក៏អត់មានថាឲ្យណានាដែរប៉ុន្តែនិយាយពីរឿងលោកនេះដល់តរៀនចេះដឹងចឹងទៅក៏នឹកថាលោកគ្រូអញថែអស់ឲ្យបរៀនណាថែអស់ឲ្យបរៀនអញឲ្យមើលទៅលោកនឹកក្នុងចិត្តដឹងភ្លាមលោកថាណែឯងមិនសមជាកូនសិស្សអាត្មាទេអញ្ចឹងភ័យខ្លួនខ្ញុំឯងគាត់ទៅនឹកក្នុងចិត្តប៉ុណ្ណឹងដឹងដល់លោកដល់អញ្ចឹងសុំទោសលោកបានឱកាសលោកថាណែឯងចង់សុំទោសឲ្យរួចខ្លួនណែឯងដឹងទេនៅស្រុកឥណ្ឌានេះនៅស្រុកជំពូទ្វីបយើងនេះប្រត្រៃ3ដកយើងមានប៉ុន្តែមានកាដាកោកដោកាត់ទឹកលិចភ្លើងឆេះបាត់បង់ខ្លះនៅមិនគ្រប់ភ ieck ទេឥឡូវដឹងណោះនៅលង្កានោះគេមានប្រត្រៃ3ដកគ្រប់ភ ieck ណែឯងចង់សុំទោសណែឯងទៅចម្លងប្រត្រៃ3ដកនឹងដាក់ជាភាសាមគ្គធៈទៅបានន័យថាចម្លងពីភាសាសីហលៈនឹងមកជាភាសាបាលីទៅពីនឹងលឺតែអញ្ចឹងដើម្បីចង់សុំលាទោសកុំឲ្យខុស
ទៅចំឡងប្រត្រៃ3ដកហ្នឹងប៉ុន្តែមុននឹងទៅទៅសំដែងធម៌ឲ្យម៉ែជឿទៅព្រោះម៉ែមិនគោរពប្រសងទេម៉ែនោះសាសនាព្រាហ្មណ៍ឯងសំដែងធម៌ប្រုပ်ម៉ែរួចស្រេចក៏បានចេញដំណើរមកតាមផ្លូវទឹកញោមឲ្យមកតាមផ្លូវទឹកវិជ័យដនជួបប្រពន្ធតថាលោកទៅចំឡងប្រហែលឆ្នាំហើយទៅមួយឆ្នាំហើយបានតែមួយក្បាលហ្នឹងលោកសួរថាណឯងទៅណាថាទៅចំឡងប្រត្រៃ3ដកហេវាមានមិនងាយទេខ្ញុំហ្នឹងមួយឆ្នាំហើយបានតែប៉ុណ្ណឹងហើយណឯងទៅធ្វើម៉េចកើតសមត្ថភាពប៉ុណ្ណឹងទៅមិនកើតទេកុំអីលោកឧបមាថាគេមានកូនកំមុំមួយស្អាតហើយបើអ្នកកនឹងចូលទៅតដឹងទៅគេអត់ឲ្យហើយអញ្ចឹងខ្ញុំអ្នកខគួរទៅសាកមើលហើយអ្នកកនោះប្រាប់ថាហេណឯងមិនបាច់ទៅទេខ្ញុំចូលទៅគេមិនឲ្យផងហើយអញ្ចឹងឃើញលុយនំគេមកលុយគេឲ្យមកឯណេះវាគួរទៅសាកមើលលោកថាបើចង់ឈ្នះទៅចង់ណាស់យកដៃចានេះទៅឲ្យអាដៃចាហ្នឹងបានដៃចាពីទៅសពើទៅដល់លំមាត់ទឹកឡង្ការហ្នឹងមិនទាន់ឡើងផងស្រីខ្ញុំបង្រើគេពីរនាក់គេប្រើឲ្យម្ដងទឹកឆ្លោះគ្នាជេរគ្នាបាញ់ម៉ាំនៅមាត់ប្រគងហ្នឹងលោកនឹកថាទឹកគេឆ្លោះគ្នាវាយគ្នាមែនទែនគេរស់សាក់សៃគ្មានបែណាទេមានតែឯងសាក់សៃឥឡូវនឹងធ្វើម៉េចទេទាញស្ត្រាមកពីសន្លឹកដៃមួយកាន់ដៃចាមកខាងដៃមួយទៀតកាន់ដៃចាមួយសរសៃសងខាងនាងនេះជេរថាម៉េចសរសៃដៃខាងនេះនាងនេះជេរថាម៉េចសរសៃដៃខាងនេះសេះនេះកន្លងយំក៏ទៅអ្នកទាំងពីរអ្នកជេរគ្នាប្រមាណម៉ាត់លោកក៏សេះតន់ទាំងអស់សេះឲ្យឡងងឹងនេះកន្លងយំយ៉ាងសេះទាំងសងខាងនេះបញ្ញាលោកដល់ម្លឹងសរសេះនឹងរួចស្រេចជាងទៅមែនដូចគិតមែនដល់ទៅរឿងនឹងឆ្លោះអង្គមអង្គិលប្តឹងដល់តឡាកាគេសួររកសាក់សៃគេថាគ្មានសាក់សៃមានលោកម៉ងនៅក្បែរនឹងទៅចាប់លោកមកយកមកសួរសាក់សៃលោកមិនបាច់ឲ្យចាប់ទេលោកហុចអាសត្រាលោកសរសេះនឹងយកទៅអាណនេះរបស់នាងនេះនេះរបស់នាងនេះថាមិនខ្លះនៅនឹងគេថាមិនធម្មតាចូលទៅដល់លង្កានឹងភ្លាមទៅវត្តមហាវិហារមេខករីមហាវិហារសម្តេចព្រះសង្ឃរាជគេនៅនឹងគេរបៀបមើលស្រាលលោកទៀតណាដូចថាណែឯងទៅណាមហោប្រែកពីអ្នកប្រាជ្ញស្អីដែរនោះមហោប្រែកពីការងារប៉ុណ្ណាណីមកធ្វើដូចកលាស់បេះអីចឹងដូចគេចង់មើលងាយអញ្ចឹងណាឥឡូវមើលបើណែឯងចេះមែនយើងចង់សាកបន្តិចណែឯងទៅសេះសភៅឲ្យយើងមើលមួយដោយណែឯងមិនចម្លងតាមប្រត្រៃបីដកមិនយកតាមប្រត្រៃដកឲ្យបង្កើតសភៅឲ្យបានយើងឲ្យយើងមួយលោកចាប់ដើមទៅសេះកពីមៈកពីវិសុទ្ធមៈសរសេររួចហើយសឹងបានមកលួចបាក់សឹងលួចមកប្រែគ្នាឡើងបាក់ពីណាយកបាក់ហ្នឹងពីផឹកឡើងត្រូវឲ្យគេផងមកចេះសរសេរបានមកក្បាលទៀតសេះហើយដាក់ទុកទៀតសឹងលួចទៀតបានលួចបាក់ទៅហើយទៀតសរសេរលើកទី3ចិត្តភ្លឺចិត្តភ្លឺសរសេរលើកទី3សរសេរហើយក៏នឹងចងជាប់នឹងស្បង់ចងវាក់ជាមួយស្បង់សឹងបានផងមកលួចទៀតមកយកមិនបានគេចងជាប់ហើយបានដឹងរឿងព្រឹកឡើងដឹងទាំង3ហេតុអីបានបានលួចបានចង់នឹកថាអាសមត្ថភាពសរសេរសភៅប៉ុណ្ណឹងសមត្ថភាពប្រពុតតខោសាចារនេះសរសេរបាន3ចោះប៉ុណ្ណឹងមកយកប៉ុចង់បង្ហាញអញ្ចឹងបានប្អិនលួចហ្នឹងបើប្អិនមិនធ្វើអញ្ចឹងគេមិនដឹងថាលោកមានសមត្ថភាពដល់សរសេរបានប៉ុណ្ណឹងឯងបានប្អិនប្រគេនណារបស់យកទៅ2ចប់មុនយកមកដាក់អន្ទឹមគ្នាដូចគ្នាថេងទាំង3ក្បាលពុទ្ធកោសិតសាចារថាយកទៅថ្វាយខ្លួនឯងទៅអាត្មាមិនយកទៅទេគេឲ្យសរសេរមកក្បាលសេះដល់3គេថាអាត្មានឹងអួតបានប្អិនអ្នកយកទៅថ្វាយផ្ទាល់បានគេឃើញថាស្នាដៃលោកខ្លាំងពេលគេបង្រៀនសាសគេបញ្យលរាប់អតិតឲ្យសោះមិនយល់សោះកន្លែងហ្នឹងវាដូចជាឆ្កងពេកលោកអាចមើលទៅឃើញដូចជាមិនតំណងលោកចូលទៅបញ្យលតែមួយផ្លែសោះគេយល់ស្រេចយល់ភ្លឺថ្លាញឹមញែមពេញសាលាអស្ចារណាស់យោលោកទៅបិណ្ឌបាតត្រឡប់មកពីបិណ្ឌនេះដើររើសតែស្លឹកថ្នោតស្លឹកថ្នោតចាស់ចាស់ជ្រុះមកលោកដើររើសយកមករសេជំនាន់ហ្នឹងអត់ទាន់មានរោងចក្រដាក់ដូចយើងតាមផ្លូវមកមិញហ្នឹងទេរើសសេតែលើស្លឹកត្រាំងស្លឹកថ្នោតអីហ្នឹងទេ
អ្នកលួទឹកថ្នោតជ្រះខ្លាំងលោកពេកយកទឹកថ្នោតមកប្រគេនលោកតញយហ្នឹងឯងដល់ឲ្យលោកចាប់ដើមសរសេរទៅគេមើងងាយលោកគេថាលោកខ្វែប្រហែលជាមិនចេះសង្ស្គ្រឹតទេលោកហ្នឹងលោកបង្ហាញពីចំណេះដឹងខាងសង្ស្គ្រឹតទៀតលោកក៏សរសេរជាប់លោករៀបចំអត្ថកថារៀបចំអីតាំងពីសម័យកាលនោះមកហើយចឹងហើយលោកប្រមូលអាកពីខុសខុសប្រមាណដុតចោលស្នាដៃពុទ្ធឃោសាចារ្យលោកសរសេរកពីវិសុទ្ធតមៈដែលយើងរៀនរាល់ថ្ងៃកពីធម្មបទកពីកង្ខាវិតរណីកពីអត្ថកថាសមន្តបាសាតិកាហើយនឹងសភុផ្សេងផ្សេងទៀតណាញោមណាហើយចំណែកខាងព្រះសរិមង្គលាចារ្យលោកបានរចនាគម្ពីរមង្គលៈទី2ពីដែលយើងរៀនរាល់ថ្ងៃហ្នឹងអញ្ចឹងចាប់តាមសរសេរអសរហ្នឹងមានត្រឹមសង្ឃេយនាទី4ហ្នឹងមកប៉ុណ្ណឹងឯងខ្ញុំកណាសំដែងប៉ុណ្ណេះបើយូរពេកបើវែងពេកច្រាប់ចាញ់ខ្លះបើនៅខ្វះចន្លោះតណាសោកបំពេញឲ្យផងសូមនិមន្តជ្រាបអតិសន្តរង្ខោវៈមនីលោកម្ចាស់ដ៏មានបញ្ញាឆ្លាតឆ្លើយមកនឹងរៀងក្បោះក្បាយហើយញោមបានដល់ក្បោះក្បាយតិចតើអាត្មាចេះរមើញាតញោមមិនងោកលិចមុខសកើតចឹងដល់តែងោកលិចងោកកើតចឹងទៅអាត្មានឹកឃើញរឿងមួយរឿងកិលាបដាល់ញោមបើកិលាបដាល់វាមាន5ទឹកហ៎បានដល់ទៅពេលញាតញោមអ្នកស្ដាប់ធរហ្នឹងមានប្រមាណទឹកហ៎ញោមចាំមើលសួរអនុថែប៉ណ្ណក្រាយធរហ៎ញោមណាអនុថែចង់សួរអនុថែជីកមើលកិលាបដាល់កិលាវាយបុកគេមាន5ទឹកហើយចុះអ្នកស្ដាប់ធរមានប្រមាណទឹកដែរបើសិនជាមានសូមបញ្ជាក់បន្តិចទៀតមើលសូមសាករបស់សូមរតនីមាន7ទឹកសូមជ្រាបដឹងទៀតញោមអ្នកស្ដាប់ធម៌មាន7ទឹកហើយចុះ7ទឹកនោះទឹកអាម៉េចខ្លះទៅអនុថែសូមនិមន្តបកស្រាយមាន7ទឹកខុសពីកៃឡាកាសខុសពីកៃឡាបដាល់បដាល់គេ5ទឹកហើយអ្នកស្ដាប់ធម៌7ទឹកស្ដាប់យូរយូរធ្លាក់មកនៅ6ទឹកស្ដាប់យូរយូរទៀតធ្លាក់មកនៅ5ទឹកស្ដាប់យូរទៀតធ្លាក់មកនៅ4ទឹកអាទឹកហ្នឹងទឹក10ទឹក1ម៉ែត្រអាហ្នឹងទឹក10ផឹងវាមកទឹក10ទឹកវា1ម៉ែត្រអាហ្នឹងទឹកវាស់ម៉ែត្រហ្នឹងអង្កាលទីស្ដាប់ដបងអង្គុយត្រង់ផ្លឹងទៅ7ទឹកវាស់មិនខ្វះដល់ឥឡូវលោកទេរៀងយូរបន្តិចទន់ខ្លួនបន្តិចធ្លាក់មកនៅ6ទឹកដល់ឲ្យយូរបន្តិចទៀតមក5ទឹកយូរយូរ4ទឹកអាទឹកចុងក្រោយដល់កទេឡាអាហ្នឹងទឹកអ្នកស្ដាប់ធေါ်ញោមញាតពុទ្ធបរិស័ទសំដែងធម៌ស្មានឹងលក់ស្រួលអាត្មាចំណាំមើលញោមមកអារឿងថ្ងៃត្រង់ហ្នឹងចាស់ចាស់ថាពុលបាយប៉ុន្តែអាត្មានឹកថាបើបាយពុលមិនក៏យើងរស់បាយមិនពុលហ្នឹងក៏មិនដឹងអាម៉េចតែដាក់ទៅហើយមានឯណាតែបាយហើយហ្នឹងងឿងែប្រពន្ធម្ចាស់មហាថែហ្នឹងទៅញយមិនស្រួលសមាធិជាប់នៅក្នុងឡានហ្នឹងខ្មឹងនៅចឹងប៉ូលីសឆ្វែលជុំវិញឡានស្មានគេឡានដឹកព្រះសម្រិទ្ធញោមញាតពុទ្ធបរិស័ទអាចទៅនៅខ្មឹងលើឡានហ្នឹងគេសង្ស័យឡានដឹកព្រះអីចឹងអារឿងហ្នឹងពេលថ្ងៃត្រង់ហ្នឹងឆាប់លក់អញ្ចឹងបានជាតភ័យខ្លាចយាយលក់ទៅក៏លោកមានគេទិញអីចឹងណាអាហ្នឹងអីចាញោមព្រោះក៏ដោយមិនព្រោះក៏ដោយធ្វើមុខដោយកំពុងតែព្រោះអញ្ចឹងទៅណាយល់ក៏ដោយមិនយល់ក៏ដោយធ្វើដូចជាកំពុងតែយល់ណាស់កំពុងតែចូលណាស់ចឹងទៅអាថ្មហ្នឹងវាចេះតែមានកម្លាំងបោចបោចអញ្ចឹងទៅដែរហើយតែចឹងប្រគុណម្ចាស់មើលមុខញាតញោមផងបើមុខគាត់ស្ងួតមាត់គាត់ស្ងាបស្ទើក្រាបស្ទើកថែងសំបីធរនោះនៅវែងសង្ខេបលើកលែងលាគេទៅជួនកាលគេធុញជួនកាលគេថប់គេមិនថាបើគេជាតែប្រថុយប្រអប់ស្នាសញ្ញាថាគេចង់ទៅផ្ទះហើយ
អានេះខ្ញុំកណាគាត់នឹកប៉ុណ្ណឹងឯងអញ្ចឹងមិនដឹងខុសមិនដឹងត្រូវទេប្រគិនប្រគុណម្ចាស់មេប្រយោគត្រួតពិនិត្យចម្លើយសាធុខ្ញុំកណាអត់ដឹងដែរប៉ុន្តែប្រហែលអនុថែដឹងទៅប្រហែលជាធ្លាប់ស្ដាប់ធម៌មាន7ទឹកអញ្ចឹងមែនណាញោមតើបងណាខ្លួនឥឡូវរៀងនៅ7ទឹកហើយរៀងនៅឡើងខ្ពស់ធម្មតាណាចំហដល់ទៅពេលស្ដាប់យូរយូរក្រាបដល់កទេលហ្មងដល់ទៅក្រាបយូរយូរលក់អាហ្នឹងអនុថែណាបើញាតញោមប្រហែលជាមិនដូចអនុថែអញ្ចឹងទេបាទហើយញាតញោមស្ដាប់ហើយសំណួរខាងដើមមិញហ្នឹងអាត្មាបានសួរលោកថាកោយពីព្រះធម៌ដែលទាំង 84,000 ព្រះធម៌ខណ្ឌហ្នឹងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីប្រពុតបរិណពានឬក៏ក្រោយព្រះអង្គបរិណពានឬក៏គេទឹបនឹងសរសេរក្រោយនេះទេលោកឆ្លើយថាគេទឹបនឹងសរសេរក្រោយនេះទេក្នុងរវាងសង្គាយនីលើកទី4ឲ្យអនុថែឲ្យបើឆ្លាតម្លឹងម្លឹងមិនអីទេចាំត្រឡប់ទៅវិញខ្ញុំបកករណាឲ្យឡានជិះអនុថែបាទឥឡូវខ្ញុំបកករណានឹងលើកសំណួរសួរទៀតហើយអនុថែឆ្លើយបានល្អយ៉ាងហ្នឹងអើបញ្ចូលធម្មពលហើយតើអនុថែខ្ញុំបកករណានឹងសួរទៀតហើយខ្ញុំបកករណាឆ្ងល់អញ្ចេះថាព្រះធម៌ព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធអ្នកប្រាជ្ញទាំងឡាយបានចងក្រងមកនឹងជារៀងកពីហើយចុះអ្នកដែលចងក្រងជាតិជាកម្ពីពុទ្ធវចនៈនៅក្នុងសភៅនោះគេចងក្រងនៅប្រទេសណាដែលទៅអនុថែសូមវិសាជនីគេឆាងទឹកសោះថាគេបញ្ចូលធម្មពលអាហ្នឹងគេហៅថាទឹកបរិសុទ្ធប្រយ័ត្នទៅហៅធម្មពលអញ្ចឹងវោវស្រែកទឹកតាមផ្លូវសុំញាតញោមញោមមើលមានធម្មពលឯអាត្មាសុំបន្តិចមកចាប់ហើយទៅឈប់ចំអាហាងតំណែងគេលក់ចាប់ហួយនឹងញោមមើលអាត្មាទិញធម្មពលបន្តិចមកទីគេយកអគុយមកហើយអាហ្នឹងគេថាទឹកសុទ្ធទេតាហើយខ្ញុំបកករណាមិញហ្នឹងលើប្រគុនម្ចាស់ថាបើឆ្លោយឲ្យលោកទៅវិញលោកឲ្យឡានជីបើខ្ញុំកណាជីឡានបានហើយបើឲ្យឡានជីវិញទៅអត់ស្រួលទេខ្ញុំកណាតនីតំនឹងឡានមកបាននេះមិនឲ្យឡានជីទេសុំចិត្តជីឡានវិញប្រគុនម្ចាស់ត្រប់ឲ្យឡានជីមុនចោះអារៀងនេះមិនលេងចូលហ្មងបត្រៃ3ដកអង្កាលពីគេធ្វើឡើងជាសិភៅដំបងគេនឹងនៅប្រទេសសរីលង្កាដែលយើងហៅថាលង្កាទ្វីបសូមនិមន្តជ្រាបសាធុគេចងក្រងគេរៀបចំនៅប្រទេសលង្កាដែលហៅថាលង្កាទ្វីបហើយចុះនៅប្រទេសសរីលង្កានោះចុះហេតុអ្វីបានជានៅប្រទេសខ្មែរយើងនឹងមានដែរអនុថែតើហូរចូលរបៀបណាដែរទៅនោះសូមវិសាជនីមកពីប្រទេសខ្មែរយើងក៏មានរោងពុំដែរណាម្ចាស់សូមជ្រាបសាធុបណ្ដាមុននឹងចេញរូងពុំចេញជាសភៅនឹងអនុថាតើហូរចូលមកប្រទេសកម្ពុជានឹងបធរនឹងណាហូរចូលមកប្រទេសខ្មែរមុននឹងចូលដល់រូងពុំនឹងតើមានរឿងរ៉ាវយ៉ាងណាដែរសូមវិសាជនីបធរសិតទៅហូរចូលមកដល់ទឹកបឋមចេះហោចូលបើហោថ្ងៃហ្នឹងញៀនញោមហោពីបំពេញមកហើយក៏គេដឹកមកគេដឹកមកទេមិនមែនចេះតែហោទេពុទ្ធសាសនាចូលក្នុងប្រទេសកម្ពុជាតាំងពី
ព្រះពុទ្ធសករាជ309ឆ្នាំម្លេះតាមសិលាចារឹកនៅវោកាញ់តាមផោះតាងដែលមានតាមកំពង់តាមពលឹងកំពង់ផែអូកែវជ្រួយម៉ាឡាយូជាដើមមកជាពិសេសនៅយ៉ាត្រាងខាងព្រះតាពាំងខាងកម្ពុជាក្រោមអីណាញោមណានឹងតាំងពីពុទ្ធសករាជប្រេណពៀនទៅ309ឆ្នាំមានសាសនាចូលមកក្នុងស្រុកខ្មែរប៉ុន្តែមិនទាន់មានបត្រៃ3ដកទេឯបត្រៃ3ដកនេះសាសនាកន្លងទៅ1000ជាងហើយបានមានសូមបញ្ជាក់ឯកសារជូនបន្តិចមានឆ្នាំរៀបរាប់ខុសៗគ្នាខុសគ្នានឹងភាគច្រើនសិភៅឯកសារខ្លះថាពុទ្ធសករាជកន្លងទៅកំឡុងប្រហែលជា1200ឯកសារខ្លះថា1560ឯកសារនឹងសម្ដែងជូនញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងរឿងរ៉ាវអ៊ីចេះមាននៅក្នុងឯកសារពងសាវតាវត្តទឹកវិលពងសាវតាវត្តកោកាពងសាវតាវត្តកំពង់តឡាចក្រោមឯកសារពវាំងជួនឯកសារលោកគ្រូសុងស៊ីវឯកសារព្រះធម្មលិខិតលន់ឡាយឯកសារលោកបណ្ឌិតយុសច័ន្ទត្របុតឯកសាររបស់លោកល្វីហ្វីណូឯកសារពុទ្ធសាសនបណ្ឌិតនិងឯកសាររបស់លោកមកភឿនជាដើមច្រើនញោមច្រើនឯកសារនិងពងសាវតាខ្មែររបស់លោកធូសុតផងឯកសារទាំងនោះអាត្មាសូមលើកជាគោលមកថាក្នុងកាលសម័យពុទ្ធសាសនាកន្លងទៅបាន1560ប៉ុន្តែខ្លះថា1200ទេញោមណាជំនាន់ហ្នឹងស្ដេចខ្មែរយើងមានឈ្មោះថាបទុមសូរវង្សបទុមសូរវង្សហ្នឹងគឺជាកូនរបស់ស្រីសឈរស្រីសឈរហ្នឹងគឺជាស្រីអមនុស្សប្រភេទនាគនាគកូវីនាគីវាជាអមនុស្សដែលស្ដាច់ឃើញឈរនៅម្ដុំវត្តវិហារសួរនេះជីព្រះទីនាងនាវាតាមផ្លូវនឹងទៅឃើញនាងនឹងឈរនៅក្បែរមាត់ទន្លេហ្នឹងហើយក៏ទៅដឹងនាងនឹងស្រឡាញ់យកមកនាងនឹងជាប់ជាទេវតាជានាគនោះមកទេបានកន្លែងនោះប្រែក្លាយទៅជាស្រីសន្ធោចែកដែនដីចលាចលាធ្លាក់ទៅដល់កំពង់ចាមឯនោះទៅឯវត្តវិហារសួរធ្លាក់មកនៅខាងខេត្តកដាលវិញប៉ុន្តែរឿងឃើញនៅតែហ្នឹងហើយវត្តសិទ្ធោរាជវាំងសិទ្ធោរាជធានីទួលបសានចំវត្តសិទ្ធោសប្ដថ្ងៃនេះកន្លែងស្ដាច់កនកន្លែងអីហ្នឹងគឺនៅវត្តព្រៃបាំងវត្តម៉ែបាននេះដល់អញ្ចឹងញោមញាតជំនាន់បទុមសូរវង្សហ្នឹងឯកសារខ្លះថាគឺស្ដាច់សូរិយាវរ្ម័នទី2រាប់ពីបឋមនាងនាគមកជាបឋមអក្សរគឺស្ដាច់ជំនាន់ទី11ជំនាន់នឹងឯងព្រះរាជធានីយើងនៅអង្គរដែនដីយើងទំនើបពីសមុទ្រថ្មីថ្មីខេត្តស្រុកអង្គរបរិយខេត្តតកែវកើតមុនគេដេញទៅខាងបាភ្នំទៅខាងកម្ពុជាក្រមហើយភ្នំកូលែនភ្នំបយ៉ង់កៅដែលដោះឡើងមុនគេបានខាងកំពង់ស្ពឺយើងហ្នឹងដល់អញ្ចឹងទៅក៏វាស្រាប់តែភូមិភាគខាងត្បូងនៃដែនដីមហានគរហ្នឹងមានខេត្តមួយឈ្មោះខេត្តបទាយមាសមានស្ដេចត្រាញ់មួយគ្រប់គ្រងឈ្មោះពញាមេត្រីនៅក្នុងរាជកាលប្របាទបទុមសូរវង្សដែលមានប្អូនមួយឈ្មោះពញារោងរតនៅស្រុកគេនោះដែលដែលជួដាំដិនជាអ្នកស្រុកសំរោងតងយើងហ្នឹងឯងដែលជួដាំដិនហ្នឹងគឺអ្នកស្រុកសំរោងតងហ្នឹងហើយបានទៅតស៊ូយកនាងនឹងមុខក្នុងដីទៅទៅជាប់ដីនៅស្រុកគេហ្នឹងណាហើយអ្នកស្រុកសំរោងតងនឹងមួយទៀតជាវីរៈជនស្នេហាជាតិមួយទៀតគឺតេជោមាសយើងហៅតេជោមាសឬក៏ហៅតេជោក្រហមកឬហៅថាអ្នកតាក្រហមកហ្នឹងគឺអ្នកស្រុកសំរោងតងហើយដែលហៅថាតេជោក្រហមកហ្នឹងមកពីដេកនៅក្នុងពហិវត្តសំរោងតងហ្នឹងអាពោះអង្កាច់មាសហ្នឹងវារុំកដល់រុំកទៅបានជាប់អាកកហ្នឹងស្នាមក្រហមហ្នឹងនោះលោកតាសក្រិតវត្តហ្នឹងយកទឹកមកអលាស់ទៅបានទោះហ្នឹងវាអលាចេញវិញហើយបានដេកនៅពហិហ្នឹងទៅគេបញ្យល់សពប្រាប់ឲ្យទៅកាយកំណប់នៅជ្រុងអញ្ចេះ
ចេះគាត់បានឡើងទៅគេដាក់សញ្ញាឲ្យគាត់ជីកទៅបានឃើញហັບមួយក្នុងហັບហ្នឹងសិតតមុនគុំអ៊ំអាមគាត់រៀនចេះគាត់នឹងកាលពីបួសនេនទៅរៀននៅវត្តព្រាលខេត្តកំពង់ធំជាមួយនឹងនេនឡៃនេនឡៃហ្នឹងទៅរៀននឹងដែរមកវិញតាំងខ្លួនធ្វើជាបល័យកងចាក់វាយទៅដើមឃោសនាគេពីកាចេះស្ទឹងត្រែងមកដល់ជ្រោយយងវ៉ាវាយទៅដើមរាជធានីភ្នំពេញដែរប៉ុន្តែវាយយំបានដេជោមាសនឹងទប់ដេជោមាសហ្នឹងរៀនចេញមកពីវត្តព្រាលហ្នឹងមកទីបំផុតក្លាយជាដេជោសង្គ្រាមដេជោបរោរាជក្នុងកាលដែលយើងកើតព្រាមបទីព្រាមត្រាំងស្កលរឿងរ៉ាវសង្គ្រាមខ្មែរយើងមុនហ្នឹងបានតែជោមាសនឹងមកជួយហើយតែជោមាសនឹងទៀតនឹងខ្ញុំណាស់តែជោមាសនឹងទៀតក៏បានរំលោះយកតែជោយតមួយទៀតណោះដែលជាកូនរបស់ជនជាតិសម្រែយកមកធ្វើជាកូនសិស្សចំណិតហើយដល់អត់ពីតែជោមាសនឹងទៅបានតែជោយតនឹងគ្រប់គ្រងនៅខាងកំពង់ស្វាយកំពង់ធំការពារប្រទេសជាតិនឹងអញ្ចឹងអ្នកស្រុកសំរោងតងយើងនេះជាអតីតរបស់អ្នកតស៊ូជំនន់ដើមតាំងពីដេជោដាំដិនតាំងពីដេជោមាសហើយជំនន់ដេជោដាំដិនជំនន់បញ្ញារងហ្នឹងជំនន់ហ្នឹងគឺបតុមសូរវងហ្នឹងស្រាប់តែលឺតំណែងថាសាសនាគេនៅប្រទេសស្រីលង្កានោះមានប្រត្រៃបៃដកដល់អញ្ចឹងនៅប្រទេសខ្លះថាប្រទេសលាវខ្លះថាប្រទេសភូមាមានស្ដេចមួយឈ្មោះធម្មនុរុទ្ធប៉ុន្តែឯកសារខ្លះថាប្រទេសមេឡានគឺប្រទេសលាវធម្មនុរុទ្ធហ្នឹងចាត់ចែងអ្នកប្រាជ្ញឲ្យទៅចម្លងយកប្រត្រៃបៃដកពីគេមកអានឹងចាត់ទៅដាក់អ្នកប្រាជ្ញ20អង្គទៅចម្លងនៅឯឥណ្ឌានោះវត្តមានមីលិននិងនាគកសែនកើតឡើងដេញដោលគ្នាចាក់វាទៀះដឹងច្បាស់ជ្រះថ្លាជាមួយគ្នាកសាងរូបកែវមរកតមួយសង្គ្រាមរត់ចុះរត់ឡើងយកមកដាក់នៅលង្កានឹងទុកនៅនឹងដែរស្រាប់តែពួកអ្នកប្រាជ្ញខាងលាវខាងភូមិមាននឹងគេទៅចម្លងកពីទៅចម្លងចប់ទៅញោមស្រាប់តែឃើញអ្នកបកែវមរកតនឹងក៏សុំគេហើយក៏លើកកពីនឹងដាក់សំពៅបើកចេញមកមកដល់កដាលផ្លូវញោមខ្យល់ភ្យុះក្បត់ត្បូងបក់ប៉ាំងធ្លាក់មកទៅនៅខេត្តបទាយមាសរបស់ស្រុកខ្មែរយើងស្រាប់តែប្រជាជនគេឃើញយីសំពៅមកពីណាធំធំឯងមកទៅនឹងគេចោះទៅមើលឃើញប្រត្រៃ3ដកសរសេរដោយស្លឹកត្រាំងស្លឹករឹតយើងហៅស្លឹករឹតធ្វើពីស្លឹកត្រាំងស្លឹកថ្នោតហើយនឹងក្រាំងមាសក្រាំងប្រាក់និងស្បែកសត្វព្រមទាំងឃើញអ្នកប្រាជ្ញជាប្រសង់នឹងពុទ្ធរូបធ្វើពីព្រះកែវមរកតដល់តែឃើញអញ្ចឹងហើយក៏បាននាំគ្នាទាំងហែឡើងគោកឲ្យនិមន្តប្រសង់ឡើងខ្ញុំណាដល់តែលោកឡើងមុននៅគោកទៅហៅអ្នកស្រុកមកមើលទៅគឺជ្រះថ្លាស្ដេចពញាមេត្រីឲ្យតំណែងទៅបតុមសូរវងនៅឯអង្គរនោះស្ដេចនឹងក៏ជ្រះថ្លាពេកនាំគ្នាកសាងវត្តជំនាន់នឹង5វត្តឯខ្លះ5ជំនាន់នោះវត្តលង្កាសម្រាប់ដាក់កពីប្រត្រៃ3ដកវត្តអណាឡោមសម្រាប់ដាក់រោមប្រជុំចាមពាក្យចាមរាមកថារោមប្រជុំចាមរបស់ព្រះសិជីដែលជាតួបញ្ញវគីនោះវត្តកែវប្រភ្លើងសម្រាប់តម្កល់កែវប្រភ្លើងវត្តពុទ្ធខោសាចាតម្កល់អ្នកប្រាជ្ញដែលប៉ាងតាមសពៅក្នុងម៉ោនឹងឯកសារនិទានខ្លះទៀតថាពុទ្ធខោសាចាលោកមកផ្ទាល់វត្តពុទ្ធមានបុណ្យតម្កល់ព្រះអង្គប្រកែវមរកតដល់អញ្ចឹងទីជំនន់នឹងគេកសាងវត្ត5ធ្វើបុណ្យអញ្ចឹងបានជារាជធានីដែលស្ដេចពញាយ៉ាតយករាជធានីមកតាំងនៅចតុមុខហ្នឹងកសាងវត្ត5តាមលំនាំរឿងហ្នឹងដែរហ្នឹងប្រហែលជាគេធ្វើតាមរឿងហ្នឹងបានវត្តនៅភ្នំពេញដាក់ឈ្មោះដូចរឿងហ្នឹងដែរញោមឲ្យដឹងតំណែងទៅដល់ស្ដេចស្រុកគេណោះគេដើររកកពីគេប៉ាងសពៅទៅឯណារករដឹងថាមកនៅស្រុកខ្មែរគេមកសុំទៅវិញស្ដេចខ្មែរយើងឆ្លាតថាព្រះអង្គឲ្យទៅវិញទៅចាំទូបង្គំហែមកថ្វាយឲ្យសុំនឹងប្រកតនាម7ថ្ងៃទៀតទេមកហើយ
ត្រឡប់មកវិញប្រាប់អ្នកប្រាជ្ញខ្មែរយើងប្រមូលឲ្យអស់គ្នាមកមកចន្លងកពីចន្លងដាក់ក្រាំងមាសខ្លះក្រាំងប្រាក់ខ្លះស្លឹកថ្នោតខ្លះស្លឹករឹតខ្លះរួចទៅចែកឲ្យគ្រប់វត្តពេញមកស្រុកខ្មែរនឹងចែកគ្រប់កន្លែងហើយអាច្បាប់ដើមទៅឲ្យគេអាច្បាប់ត្រឡប់ច្បាប់ចម្លងយើងមានពេញប្រទេសហៀបហែទៅអុជធូបសុំព្រះអង្គឲ្យព្រះអង្គបកៅមរកតព្រះអង្គគង់នៅស្រុកខ្មែរនឹងហើយព្រះអង្គព្រះអង្គគង់នៅនឹងហើយស្រាប់តែបកៅមរកតចេញចូលពណ៌រាំងស្អីព្រិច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 ហ៊ូសំដែងរិទ្ធបរិហាបើអញ្ចឹងមិនបាច់ហែទៅទេហែទៅកពីទៅទៅដល់ប្រទេសភូមានឹងទៅស្ដាច់គេមកទទួលគេសួរថាឯណាព្រះកៅមិនក៏មិនឃើញព្រះអង្គបានប្រត្រៃ3ដកទៅហើយទុកបកៅមកអង្គនៅស្រុកខ្មែរទៅអះទុកទុកទុកបានបកៅមរកតនឹងនៅជាប់ក្នុងបរមរាជវាំងយើងទល់អស់ថ្ងៃនឹងទៅបកៅមរកតយើងហៅភាបកៅមរកតនឹងគឺនៅទល់អស់ថ្ងៃនឹងទៅរួចប្រត្រៃ3ដកយើងនឹងចាប់ផ្ដើមមានក្នុងស្រុកខ្មែរហើយប៉ុន្តែសិតតែភាសាបល័យទេសិតតែបល័យសតអត់មានចេះអញ្ចឹងពីជំនាន់ដើមហ្នឹងតាតាចេញទៅរៀនទៅបួសរៀននៅមោពុទ្ធាយោសិទ្ធិភូមិហ្នឹងចេះតែរៀនណាវត្តនេះចេះបន្តិចទៅវត្តនោះចេះបន្តិចវត្តនោះចេះបន្តិចមិនដូចគ្នាដល់មករជ្ជកាលជំនាន់ក្រោយនេះខ្មែរយើងបានទទួលឥទ្ធិពលហ្នឹងមកធ្វើការបកប្រែក្នុងឆ្នាំជំនាន់3រជ្ជកាលគឺព្រះបាទនរោត្តមស៊ីសុវត្ថិព្រះបាទនរោត្តមនិងព្រះសីហនុអញ្ចឹងតាំងពីឆ្នាំ1929 1930ចាប់ផ្ដើមបង្កើតក្រុមជំនុំបកប្រែរហូតដល់ឆ្នាំ1968 69បានចប់អាហ្នឹងគ្រាន់តែចប់ក្នុងការបកប្រែឥឡូវហ្នឹងរឿងបត្រៃ3ដកហ្នឹងចូលមកស្រុកខ្មែរហូរមកតាមរយៈចៃដន្យអញ្ចឹងទេប្រគុណម្ចាស់ឆ្លោយបានប៉ុណ្ណេះនៅខ្វះនៅកលាស់តាណារឿងរ៉ាវនេះវែងឆ្ងាយណាស់បានតែសំដែងវែងវែងទៅក្រែងលោយាយតានឹងទៅផ្ទះអស់អត់អ្នកយ៉ាងកាញ់ហ្នឹងបើអញ្ចឹងទេចុកដៃចុកជើងផងវើវើហីដេចគុណនេះមកពីណាពីអង្គនេះទេទេមកឲ្យឯងទៅផ្ទះទេយ៉ាចុកចកេះចង្ងប់ហើយបើអញ្ចឹងទេសំដែងប៉ណេះនៅលើនៅលួសខ្វះតាណាមេតាលៃលោកសៀតសោកបំពេញឲ្យផងរួចបើវែងពេកច្រាប់ចាញ់ផងដូចសំឡនឹងស្នោរួចប្រគេនឲ្យភ្លក់មើលទៅបើខ្វះអំបិលថែមម្ទេសមកតបាល់ទៀតទៅសំជ្រាបអតិសន្តរាងខោវៈមនីលោកម្ចាស់ដែលមានបញ្ញាឆ្លាតណាស់ញោមនឹងឲ្យឆ្លោយដូចជាគ្មានតាក់គ្មានតលសោះហើយអាត្មាគិតថាមកពីនោះមកដល់នេះនឹងសួរអនុថែនឹងឲ្យបះជើងលើក្រែនឹងហ្មងប៉ុន្តែមិនទាន់បះជើងទៀតណាញោមអាត្មាចេះសួរលិចសួរកើតតាំងពីអ្នកឲ្យទឹកញាតញោមអ្នកស្ដាប់នឹងមានប្រមាណទឹកអីឆ្លោយរួចទាំងអស់ហើយបើសិនជាឆ្លោយឆ្លាតអញ្ចឹងទេមិនអីទេអនុថែសំឡេងអនុថែឆ្លោយនឹងមកតាក់ទាញអារម្មណ៍កណាចង់តែឲ្យសួរបន្ថែមទៅហ្មងឥឡូវនេះខ្ញុំបកករណាស្ដាប់បានហើយហូរចូលពុទ្ធកម្ពីបត្រៃបេដកធរអានឹងហូរចូលមកប្រទេសខ្មែរនឹងតាមរយៈដោយអនុថែបានបកស្រាយប៉ុន្តែជាចុងក្រោយនេះលោកថាធរខ្លះហូរតាមរយៈចៃដន្យដោយលោកបានបកស្រាយរយៈចៃដន្យចៃដន្យនឹងចៃដន្យយ៉ាងម៉េចទៅអនុថែមើលសូមបញ្ជាក់ទម្លាក់សេចក្តីតំណងតិចទៀតទៅមើលសូមរតនីសំពៅទាំងពីរដែលប៉ើងមកស្រុកខ្មែរយើងមិនមែនហៅគេឲ្យមកទេវាមកដោយចៃដន្យខ្លួនវាសូមនិមន្តជ្រាបសាធុមកចៃដន្យដោយខ្លួនវានឹងបានន័យថាវាប៉ើងមកបើសិនជាប៉ើងមកបើតាមខ្ញុំបកករណាគិតប្រហែលជាមានអ្នកណាធ្វើឲ្យប៉ើងមកអនុថែមើលសូមបញ្ជាក់ទៅនឹងតិចទៀតទៀតទៅមើលសពរតនីខ្យល់សូមនិមន្តជ្រាបសាធុខ្យល់ឲ្យប៉ើងមកដោយចៃដន្យនឹងដោយសារខ្យល់ហ្នឹងញោមណា
ហ្នឹងហើយបានន័យថាយើងមិនព្រៀងទុកទេស្រាប់តែធ្វើមកមកណាអាខ្យល់ហ្នឹងវាប៉ើងមកតែម្ដងឥឡូវនេះខ្ញុំបកករណាបានជ្រួតជ្រាបហើយហើយមើលទៅមកហ្នឹងដូចជារៀងច្រើនដែរមើលលោកតាលោកយាយនោះដូចអាត្មាដែរអត់ដែរញោមអាត្មានេះឯដោខាងក្រោមហ្នឹងក៏ពុំអាចធ្វើទុកដែរហើយអញ្ចឹងប៉ុន្តែដោយសារអនុថែនឹងឆ្លោយព្រោះតាំងពេកហ្នឹងទោះបីធ្វើទុកយ៉ាងណាទុកសិនណាហ្នឹងហើយសួរអនុថែបន្ថែមបន្តិចទៀតទៅសិនមើលអនុថែញាតិញោមពុទ្ធបរិស័ទដែលគាត់បានកសាងធ្វើបុណ្យនៅក្នុងពេលនេះមានតាំងពីដង្ហែគម្ពីរបត្រៃបិដករួមទាំងអត្ថកថាតើបានផលបានអានិសង្ឃបានប្រយោជន៍យ៉ាងណាដែរទៅអនុថែសូមនិមន្តវិសាជនីសួរគេនឹងដូចជាច្រើនពេកទៅឲ្យសូមសួរទៅវិញមកសនួរស្ដាប់មើលមិញនឹងវាឆ្ងល់លើទេអាត្មាមិនតែឆ្ងល់ធေါ်អីជ្រៅទេឆ្ងល់រាក់ទេឆ្ងល់ប្រគុណម្ចាស់ថាអៃដោខាងក្រោមរបស់លោកនឹងវាកំពុងទៅធ្វើទុកស្អីគេអាអៃដោខាងក្រោមនឹងវាហត់យល់សុំនិមន្តបញ្ជាអេអនុថែមកស៊ូអៃដោខាងក្រោមបោះខ្ញុំកណាអេមហ៊ានឆ្លើយទេញោមហើយញោមពិភាក្សាខ្លួនឯងទៅឯដល់ខាងក្រោមរបស់អាត្មានឹងអីគេហើយមិនហ៊ានឆ្លើយទេអនុថែអនុថែគិតខ្លួនឯងទៅប៉ណ្ណឹងចោអនុថែបើឯដល់ខាងក្រោមខ្ញុំកណាជើងកំពុងចុកដែរហើយនឹងនឹងឯដល់ខាងក្រោមស្អីទេអរប្រគុណណាស់ឯដល់ខាងក្រោមនេះបានចំជាអ្នកសំនួនវោហាមែនចេះពាក្យថ្មីមួយទៀតហើយចេះពាក្យថ្មីមួយទៀតហើយញោមណាពាក្យអៃដោខាងក្រោមញោមញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកខ្មែរអីគិតថាអាចញាតញោមអាចស្ដាប់តទៅទៀតបានអត់ញោមបើថាមិនបានអាចចប់ញ៉ែបន្តិចទៅទៀតទៅចុះខ្ញុំណាមិនដែលបានជួបគ្នាមិនដែលបានមកមកម្ដងសំដែងជំនួសអាពេលមិនបានមកមុននោះខ្ញុំញាតពុទ្ធបរិស័ទការបកប្រែបត្រៃ3ដកយើងចាប់ផ្ដើមបង្កើតក្រុមជំនុំទើបនឹងធ្វើបានមួយក្បាលសម័យអាណានិគមបារាំងស្រាប់តែមានបារាំងមួយមកសុំមើលមកសុំមើលឃើញយីអស់ចាម្ល៉េះខ្មែរយើងបើគិតមើលទៅល្បីជាងគេពេញពិភពលោកមកពិភពលោកទាំងអស់គ្មានប្រទេសណាហ៊ានប្រែបត្រៃបីដកមុនគេទេមានតែខ្មែរយើងទេពីសម័យស្ដេចរុទ្រវរ្ម័នមាននិយាយថាខ្មែរយើងប្រែបត្រៃបីដកឲ្យចិនទៀតផងណោះចន្លងជាអសរចិនឲ្យទៀតប៉ុន្តែសម័យនេះមានឮតំណឹងថាប្រែបត្រៃបីដកនឹងច្បាស់លាស់មុនគេល្បីណាស់ញោមណាប្រទេសណាក៏រៀនធ្វើដែរប្រទេសខ្មែរយើងធ្វើប្រាសាទអង្គរអត់មានទៅចម្លងពីណាមកទេអញ្ចឹងខ្មែរយើងបង្កើតរបស់ខ្លួនយើងរកឃើញឡើងគៀបលើដើមថ្នោតបានទឹកយកមកធ្វើស្គរទៀតមិនដឹងជាពិសោតតែម៉េចបើមួយនឹងដីមួយនៅលើចុងឈើអញ្ចឹងខ្មែរយើងមិនធម្មតាអាប់អាប់ទុកប្រមាណយកប្រមាណថ្ងៃយកមកហូបកើតដូចពហុដូចម៉ាំមករបស់ស្អុយគួរតែបោះចោលគេធ្វើហូបកើតអញ្ចឹងខ្មែរយើងនេះអត់មាន delay អត់មានហួសកាលកំណត់អីទៀតណែហើយអញ្ចឹងខ្មែរយើងបរិបូរដោយអ្នកប្រាជ្ញណាស់ពីដើមប៉ុន្តែអកុសលដោយសារសង្គ្រាមច្រើនពេកទៅបានយើងបាត់បង់ឥឡូវញោមញាតដាក់សិភៅធរហ្នឹងគឺដើម្បីពង្រឹងពូជអ្នកប្រាជ្ញឡើងវិញព្រោះអ្នកប្រាជ្ញដែលកើតមកប្រាជ្ញ
ឯងទេតតរៀនសិនហើយរៀនពីណារៀនពីសភៅចំណេះវិជ្ជានៅក្នុងសភៅអ្នកប្រាចេញពីកាពីចេញពីសភៅហ្នឹងឯងបើចេញទៅពីសាលាអញ្ចឹងសិស្សចេញពីសាលានឹងទៅ1000អ្នកប្រាជ្ញទាំង1000ហើយអត់ទេមកសាលាមានប្រាជ្ញ1ប្រាជ្ញ2ដោយសារអ្នកនឹងអាសាស្រាវជ្រាវណានាចង់ខ្លាយខ្លួនទៅជាបញ្ញវន្តមើលសភៅចប់1200ក្បាលទៅបញ្ញវន្តហើយហើយញាតិញោមមើលគ្រប់នៅតែបាន1200ក្បាលទៅបញ្ញវន្តហើយបត្រៃបីដកទៅ110ក្បាលហ្នឹងញោមណាអញ្ចឹង1200ក្បាលយូរដែរញោមមកស្រាប់តែបរាំងនឹងឃើញតែធ្វើបានមួយក្បាលអស់ចាបរាំងសុំធ្វើបន់ឆ្លងមុនគេទឹមមួយក្បាលផងធ្វើបន់ឆ្លងមុនគេដល់តែពេលធ្វើបានចប់សពគ្រប់ទៅបកប្រែចប់ហែមកចប់យកទៅដាក់ប៉ារីសមានលោកសង្ឃនៅប្រទេសដទៃទៀតតាំងពីប្រទេសសេរីលង្កាប្រទេសភូមាប្រទេសអីគេឆ្ងល់ទីអីជាប្រទេសកម្ពុជាហ្នឹងនៅឯណាមើលក្នុងផែនទីហោះມັນនឹងឃើញផងហ៊ានប្រែប្រត្រៃបីដកដាក់ជាភាសាខ្លួនឯងផងបល័យផងគេក៏ខ្លាំងម្ល៉េះណែគេចង់ដឹងអញ្ចឹងរហូតដល់ពិភពលោកគេរកឃើញប្រទេសខ្មែរយើងគេចម្លងប្រត្រៃបីដកខ្មែរយើងដាក់នៅបណ្ណាល័យគ្រប់ប្រទេសទាំងអស់ញោមណាហើយយើងកំពុងប្រែសំបីរីហើយធ្វើអត្ថកថាតទៀតវាស្រាប់តែសង្គ្រាមផ្ទុះពីឆ្នាំ70ដល់75អាទេវាំងវាដាក់អេសសងអងបាញ់ក្លងដាក់មកយើងហ្នឹងក៏វាបាក់បែកគ្នាស្លាប់អីខ្លាយខ្លះស្រាប់តែពី75ដល់79អង្គមង្គលទៀតបត្រៃ3ដកគេដុតចោលចាំខ្ទេចនៅសល់ខ្លះគេហែកជក់គេហែកអីវត្តអារាមខ្លាយទៅជាទ្រង់ជ្រូកខ្លាយទៅជាព្រៃរហោឋាន18យ៉ាងស្រាប់តែបែក79មកគេបើកឲ្យមានសាសនារណសេសាមគ្គីសង្គ្រោះជាតិកម្ពុជារំដោះមកវិញឲ្យយើងមានសិទ្ធិកាន់ពុទ្ធសាសនារមមើលបត្រៃ3ដកក្នុងស្រុកខ្មែរទៅបានពាក់កដាលបានអស់ពាក់កដាលបានទៅជប៉ុននៅប្រទេសជប៉ុនគេមានគ្រប់បានបោះពំពីជប៉ុនមកវិញអង្គការជំនួយជប៉ុនឈ្មោះតូសអង្គការសូតូស៊ូនិងអង្គការរីសូកូសេកៃជួយបោះពំផ្សព្វផ្សាយចែកពេញស្រុកខ្មែរនឹងទៀតនៅតែវាមិនគ្រប់នៅតែវាមិនគ្រាន់នៅមានវត្តខ្វះខាតដូចវត្តនឹងខ្វះខាតអញ្ចឹងបានញោមម្ចាស់ប៉ុនហ្នឹងក៏លើករមមើលកន្លែងខ្វះចន្លោះឃើញគាត់នាំគ្នាធ្វើដាក់នៅកន្លែងវត្តហ្នឹងអញ្ចឹងទៅដូចអានិសងអាម៉េចបើយើងនិយាយពីធម្មទាននិងអមិសទានលោកថាអ្នកឲ្យអមិសទាននឹងប្រគេនចង្ហាន់ដល់ប្រសង់ប្រពុតបច្ចេកពុតគង់ត្រួតគ្នាតាំងពីដីរហូតព្រមលោកច្រើនប៉ុណ្ណឹងយកជាពរឲ្យលោកដូចបដូរចេញទៅប្រគេនគេថានៅតែបានបន់តិចជាងអ្នកធ្វើធម្មទានមកគេថាពីគេថាទៀតអញ្ចឹងធម្មទានបានបន់ច្រើនជាងបើយើងនិយាយតាមទស្សនវិជ្ជាលោកខំជឿគេថាសູ້បង្រៀនមនុស្សឲ្យចេះស្ទូចត្រីកុំទៅស្ទូចត្រីឲ្យមនុស្សពេលព្រោះបើស្ទូចឲ្យវានៅតែស្ទូចឲ្យរហូតតបង្រៀនវាចេះខ្លួនឯងទៅវាចេះស្ទូចខ្លួនឯងខ្មែរយើងថាបង្រៀនកូនឲ្យចេះដាំបាយទៅគ្រាន់បាយជាងតែដាំបាយឲ្យកូនហូបព្រះពុទ្ធសាសនាថាធម្មទានឈ្នះអស់អមិសទានមានន័យថាបង្រៀនគេឲ្យចេះអញ្ចឹងអ្នកឲ្យធម្មទានឈ្នះអស់ទានទាំងពួងដែលមនុស្សដឹងគុណឪពុកដឹងគុណម្ដាយមានការងារមានអីនឹងដោយសារអីអ្នកឲ្យធម្មទានឈ្មោះថាឲ្យគេល្អឲ្យគេខ្លាយជាមនុស្សកតញ្ញូឲ្យគេបានចេះដឹងឲ្យគេមានទ្រព្យសម្បត្តិឲ្យគេមានការងារឲ្យគេបានឋានសួគ៌ឲ្យគេបានលពានឲ្យគេមានបញ្ញាហើយឲ្យរបៀបម៉េចឥឡូវញោមចាំមើលអាត្មារំគាយគេមករៀនសូត្រចេះដឹងពីកពីញោមស្រាប់តែគេទៅចោះទៅចេញទៅគេធ្វើការងារមន្ត្រីរាជការមានយសមានស័ក្តិដូចជាដេជោដាំតិនដេជោមាសដែលរៀនចេញដេជោមាសដែលរៀនចេញពីពុទ្ធសាសនាដែរហ្នឹង
ដោយសារអីយកលៀបយោះទាំងអស់ហ្នឹងដោយសារអីដោយសាររៀនពីកពីបត្រៃបៃដក់រៀនពីសិភៅញោមអញ្ចឹងយោះស័កហ្នឹងញោមម្ចាស់សិភៅអ្នកឲ្យគេគេរៀនសូត្រចេះដឹងគេត្រឡប់ទៅវិញទៅរស់ស៊ីចំនួនជួញប្រែខ្លាយជាអ្នកមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិហ្នឹងបានពីណាមកញោមអ្នកម្ចាស់សិភៅហ្នឹងអ្នកឲ្យគេព្រោះគេរៀនមានចំណេះចេះដឹងគេរៀនសិភៅហ្នឹងគេចេះធម៌អាគោរពដឹងគុណពុកដឹងគុណម៉ែខ្លាចជាកូនកតញ្ញូខ្លាចជាមនុស្សល្អក្នុងសង្គមជាតិអាសេចក្តីល្អហ្នឹងបានពីណាមកម្ចាស់សិភៅហ្នឹងអ្នកឲ្យគេគេខំដឹងគុណម៉ែដឹងគុណឪគេធ្វើបុណ្យជូនម៉ែឪគេនាំគ្នាទៅឋានសួគ៌ទាំងវងហ្នឹងទៅឋានសួគ៌ហ្នឹងដោយសារណាម្ចាស់សិភៅអ្នកឲ្យគេទៅឋានសួគ៌ហើយគេខំស្ដាប់ធម៌រៀនធម៌បប្រតិបត្តិរស់លួនចេញពីទុកបានទៅព្រះនិព្វាននឹងដោយសារណាម្ចាស់សិភៅអ្នកឲ្យគេទៅនិព្វាននឹងហើយអ្នកឲ្យទានបត្រៃ៣ដកអញ្ចឹងបានក្នុងគម្ពីរខ្លះលោកពោលថាអ្នកឲ្យទានបត្រៃ៣ដកហ្នឹងយើងគិតថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង្គបូជាប្រពុតមានដេជះច្រើនណាស់បានកើតជាចវាយស្រុកចវាយឃុំចវាយខេត្តមន្ត្រីរដ្ឋមន្ត្រីជាស្ដេចបូជាបធម៌មានបញ្ញាបូជាប្រសង់មានទ្រព្យធនប៉ុន្តែគេថាកសាងប្រពុតបានអានិសង្ឃយ៉ាងហ្នឹងបើភាពបត្រៃ៣ដកអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គរួចមតួហ្នឹងអសរប្រមាណតួទៅប្រពុតមិនដឹងប្រមាណអង្គទេណាញោមណាខ្លះថាកសាងពហិ 84,000 ទៀតនោះនៅតែមិនស្មើនឹងអានិសង្ឃធម្មទានផងអញ្ចឹងធម្មទាននេះធ្វើឲ្យគេភ្លឺស្វាងធម្មទានធ្វើឲ្យពិភពលោកបានសុខសន្តិភាពធម្មទានធ្វើឲ្យមនុស្សយើងចប់សង្គ្រាមធម្មទានធ្វើឲ្យយើងបានឋានសួគ៌ធម្មទានធ្វើឲ្យយើងចេះស្រឡាញ់គ្នាធ្វើឲ្យយើងលែងខ្វាក់លែងខ្វិនលែងខ្វងលែងទៅនរកកើតដោយសារពុនលឺពុទ្ធសាសនាគឺផ្សាយចេញពីធម្មទានតាមរយៈបត្រៃ៣ដកនឹងអញ្ចឹងអានិសង្ឃអ្នកឲ្យគេបានសុខចម្រើននឹងអាអានិសង្ឃនឹងត្រឡប់មកបានខ្លួនយើងនឹងយើងនឹងវាសបោមានបញ្ញាយើងដាំពូជបញ្ញាសបោចំណេះឲ្យទៅដល់អ្នកដតីឲ្យគេបានសុខយើងសបោសេចក្តីសុខឲ្យគេបានទ្រព្យយើងសបោទ្រព្យបានមកខ្លួនយើងនឹងឯងពពុទ្ធិស័កនៃយើងជាតិមួយឈ្មោះសធោតនៈឈ្មោះសធាត់អញ្ចឹងដែរញោមពពុទ្ធិស័កនៃយើងបានជឿកពីបត្រៃ៣ដកហែដាក់វត្តដតីកាលពីប្រពុតទីបុរាណបានព្រះអង្គកើតឡើងមានបញ្ញាភ្លឺថ្លារស់រស់ជាតិរហូតបានត្រាស់ជាប្រពុតនឹងក៏អានិសង្ឃធម្មទានដែរព្រះសរីបុត្រដែលប្រកែកចាំណាស់នឹងក៏អានិសង្ឃធម្មទានដែរសត្វតអ្នកធ្លាប់ជួយជាសត្រាជួយជាប្រដាប់ការពារសត្រាប្រដាប់ចាសត្រាមានរឿងរ៉ាវច្រើនណាស់ប៉ុន្តែសំដែងមិនអស់ទេហើយបើចង់បានដឹងសេចក្តីនឹងឲ្យច្បាស់មានតែផ្លូវមួយយ៉ាងទេគឺរតនាប្រគុណម្ចាស់មហាថែនឹងឲ្យសំដែងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបានបកស្រាយមកល្មមស្ដាប់បានហើយអំពីបញ្ហាអានិសង្ឃឥឡូវនេះដើម្បីបន្ធូរបន្ថយការហត់នឿយរបស់អនុថែខ្ញុំបកករណានឹងជួយចូលរួមបន្តិចប៉ុន្តែសង្ឃឹមថាអនុថែបន្ទាប់ពីសម្រាកទៅមើលกระดาษនេះអនុថែរង្វាន់លោកតាអាចារ្យនោះគាត់ទៅសេមកហើយខ្ញុំបកករណាជួយរំលែកសេចក្តីទុកអនុថែហើយហុចกระดาษនឹងមកឲ្យកណាវិញចាំកណាសួរញាតញោមរឿងអានិសង្ឃរបស់អ្នកដែលកសាងអដ្ឋកថាក្តីប្រត្រៃបិដកក្តីនេះនៅក្នុងគម្ពីរពុទ្ធសាសនាលោកសំដែងថាបានអានិសង្ឃនឹងច្រើនមិនអាចនឹងករណីបានទេនឹងច្រើននោះមហាច្រើនណាស់
ដោយសារអីដោយសារតែថាព្រះធម៌ក្តីព្រះវិន័យដែលព្រះពុទ្ធទ្រង់ត្រាស់ប្រកាសសម្ដែងមកនេះមានតម្លៃកាត់ថ្លៃមិនបានទេដែលព្រះអង្គទ្រង់បានកសាងរហូតដល់អស់84000អសង្ខៃកំរៃមួយសែនកាប់តម្រាំនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាពុទ្ធវចនៈទាំងអស់នេះមុននឹងព្រះអង្គបរិណិព្វានបានផ្ដាំនឹងអានន្តណាហន្តទានិភីកវេអាមន្តយាមិវោភីកវេខយវយធម្មាសង្ខារាអបមាទេនសម្បាទេថាបានន័យថាមនាលភិក្ខុទាំងឡាយណាហើយឥឡូវនេះតថាគតដាស់តឿនអ្នកទាំងឡាយឲ្យបានដឹងសង្ខារធរទាំងឡាយកើតឡើងហើយនឹងវិនាសទៅវិញជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទបានន័យថាធរដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមកហើយឲ្យយើងទាំងអស់គ្នានឹងឯងគោរពប្រតិបត្តិសិក្សាតាមនឹងឯងយកឧបនិស្ស័យទៅរៀនរៀងខ្លួននឹងទៅដូចជាមកកន្លែងទៀតព្រះអង្គទ្រង់សម្ដែងថាយូព្រះអង្គទ្រង់សម្ដែងថាព្រះធរឯណាដែលតថាគតសម្ដែងហើយវិន័យឯណាដែលព្រះអង្គទ្រង់បញ្ញត្តិហើយព្រះធម៌និងព្រះវិន័យនោះជាសាស្តារបស់យើងហើយបានព្រះអង្គទ្រង់សម្ដែងអំពីអានិសង្ឃដែលនៅក្នុងកាលនោះព្រះសារីបុត្រដែលញាតិញោមល្បីថាជាអ្នកមានបញ្ញាឆ្លៀសវៃនោះសារីបុត្រមានបញ្ញាណាស់ប៉ុន្តែលោកនៅតែមានការងឿងឆ្ងល់អំពីអ្នកធ្វើនៅធម្មទានអំពីអ្នកធ្វើធម៌ឬក៏ធ្វើទានអ្វីដែលបានអានិសង្ឃច្រើនទៅទូលសួរព្រះអង្គថាបបពុតព្រះអង្គដល់ចម្រើនតើបុគ្គលកសាងនៅពុទ្ធវចនៈមានកម្ពីធម៌អាដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមានបត្រៃបិដកអីហ្នឹងជាដើមតើបុគ្គលនោះបានអានិសង្ឃបានបុណ្យកុសលយ៉ាងណាដែរបានប៉ុន្មានដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ត្រាស់ប្រកាសសម្ដែងថាមនាលសរីបុត្ររឿងបុគ្គលអ្នកកសាងបត្រៃបិដកធរអាសខាវិន័យដែលព្រះពុទ្ធពីបុរាណបានសម្ដែងមកនេះបានអានិសង្ឃមិនអាចនឹងកករណីបាននោះទេបធរដែលតថាគតសម្ដែង84000បឋមវខណ្ឌនេះកុំថាឡើយទាំង84000បឋមវខណ្ឌសូម្បីតែមួយតួអក្ការៈក៏បុណ្យកុសលនឹងរាប់មិនបានប្រមាណមិនត្រូវពីព្រោះថាក្នុងកាលនោះកាលតថាគតកើតជាតកូលកើតជាតកូលអាមាត្យនោះកើតជាអាមាត្យនឹងបានកសាងទិញនៅសិភៅមួយក្បាលប្រគិនព្រះសម្មាសម្ពុទ្ធចំនួនមុនដល់តែប្រគិននៅសិភៅនឹងទៅបានប្រពុតនោះជាកឲ្យអាមាត្យនឹងណាញោមថាអនាគតជាទៅអាមាត្យនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គទ្រង់ព្រះនាមថាសមណគោតមណែអាស្រ័យដោយសារឧបនិស្ស័យកសាងនៅកម្ពីពុទ្ធវចនៈនឹងឯងអញ្ចឹងបានន័យថាយើងកសាងបន្តិចបន្តួចបានអានិសង្ឃច្រើនឥឡូវនេះលោកអ្នកម្ចាស់ផ្ដើមបន់ថែមទាំងប្រត្រៃបិដក110ក្បាលហើយរួមទាំងអដ្ឋកថាបន្ថែមទៀតញោមអញ្ចឹងបានបន់បានកុសលច្រើនណាស់ហើយនៅក្នុងនោះលោកបានបញ្ជាក់ថាបុគ្គលដែលធ្វើនឹងអនាគតទៅជាទៅរមែងកើតនៅក្នុងនឹងស្លាយទៅជាស្ដេចចក្រពត្រាធិរាជអស់840កាប់840កាប់នឹងនៅក្នុងនោះបច្ចៈអញ្ចឹងហើយលោកថាមួយក្នុងមួយកាប់មួយកាប់នឹងมันអាចនឹងរាប់បានទេមួយកាប់នឹងគេប្រើគេហៅថាប្រៀបធៀបណាញោមมันរាប់បានទេមួយកាប់នឹងតើអ្នកកលៃខ្លះ
គេថាឲ្យយកក្របស្ពៃនឹងមករាយរាយនៅផ្ទៃផែនដីមកយោច4ជ្រុងយកក្របស្ពៃនឹងឯងមករួយមកក្រក់មកយោច4ជ្រុងទៅហើយក្នុង1 ឆ្នាំឲ្យទេវតាចុះមករើសមកក្របយកទៅហើយកន្លងរាល់ឆ្នាំក្រោយមករើសមកក្របទៀតតរទៅរើសក្របស្ពៃអស់បាទដីមកយោច4ជ្រុងហ្នឹងអាហ្នឹងបានស្មើនឹងមើលកាប់អាហ្នឹងគេប្រៀបធៀបហើយប្រៀបធៀបមួយទៀតថាផែនថ្មកម្រាស់4អាមួយយោច4ជ្រុងហើយក្នុងមួយឆ្នាំឲ្យទេវតាចុះយកអំបោះហ្នឹងមកបោះមកខ្វាច់អញ្ចឹងទៅហោះឡើងទៅលើបាត់ទៅឆ្នាំក្រោយមកបោះថែមកខ្វាច់ទៀតបោះតតែសឹកថ្មហ្នឹងឲ្យរិចឲ្យអស់បានស្មើនឹងមួយកាប់ហើយដល់ទៅពេលឥឡូវនេះដល់តែពេលអានិសង្ឃហ្នឹងបាន8400កាប់ហ្នឹងអាហ្នឹងច្រើនប៉ុណាទៅញោមបើសិនជាមកកាប់មកកាប់ហ្នឹងវាប្រហែលហ្នឹងទៅហើយអញ្ចឹងច្រើនណាស់ហើយដល់តែពេលអញ្ចឹងស្ដេចចក្រពត្តិហ្នឹងវាអស្ចារ្យដែរញោមហើយមួយទៀតអានិសង្ឃមួយទៀតនឹងคล้ายទៅជាស្ដេចទេវរាជដែលថាទេសរាជបានដឹងជាស្ដេចនឹងយ៉ាងម៉េចទេញោមនៅក្នុងកពីនោះអាត្មាវាមិនបានសិក្សាច្បាស់លាស់ដែរណាណាគេដាក់ថាទី1នឹងស្ដេចចក្រពត្តិប្រាធិរាជទី2ស្ដេចទេសរាជនឹងឯងស្ដេចទេសរាជនឹងគ្រប់គ្រងនឹងឯងបាន9អាសង្ខ័យ9អាសង្ខ័យហើយញាតិញោមដឹងហើយពាក្យថាអាសង្ខ័យនឹងលោកឲ្យទៅសេលេខ1ហើយដាក់លេខ0ហ្នឹង140 0ហើយនឹងឯងស្មើ100 អាសង្ខ័យដល់ទៅពេល90អាសង្ខ័យមិនដឹងជាយ៉ាងណាញោមវាច្រើនហ្នឹងវាហួសច្រើនទៅហើយអាហ្នឹងអានិសង្ឃហើយដល់ទៅពេលនោះទៀតក្នុងហ្នឹងលោកសម្ដែងទៀតថាបន្ទាប់អំពីស្ដេចទេសរាជហ្នឹងហើយនឹងបានទៅជាស្ដេចព្រាហ្មណមហាសាលកើតនៅក្នុងព្រាហ្មណមហាសាលនឹងមានសម្បត្តិរួមទាំងមានប្រាជ្ញាឆ្លៀសវៃនឹងឯងអស់9អសង្ខ័យទៀតបន្ទាប់អំពីព្រាហ្មណមហាសាលហើយកើតនៅក្នុងកហបតីមហាសាលទៀតហើយបន្ទាប់អំពីកហបតីមហាសាលហើយទៅកើតនៅក្នុងទេវលោកទាំង6ជាន់មានចាតមហារាជការតាវតឹងជាមាតុសិតាបរិនមិតវសវតីនឹងអស់9អសង្ខ័យទៀតហើយដល់ទៅពេលចុកទេអំពីទេវលោកទាំង6ជាន់នោះបានមកកើតក្នុងឋានមនុស្សយើងនេះឯងជាអ្នកសម្បូរទៅដោយប្រាជ្ញាកើតក្នុងតកូលខ្ពស់ជាអ្នកបរិបូរទៅដោយបុណ្យកុសលជាអ្នកចូលចិត្តស្រឡាញ់បុណ្យស្រឡាញ់កុសលជាអ្នកប្រកបទៅដោយចិត្តសមាទិដ្ឋិនិងអាស្រ័យដោយសារតែបុគ្គលនោះបានកសាងនៅគម្ពីរធម៌អាសខាវិន័យរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអញ្ចឹងអានិសង្ឃហ្នឹងច្រើនណាញោមប៉ុន្តែរឿងច្រើនរឿងតិចហ្នឹងញាតិញោមវោះចិត្តខ្លួនឯងផងញោមណាអាហ្នឹងដូចជាយើងធ្វើស្រូវអញ្ចឹងឧទាហរណ៍ថាមហិច្ឆតាហ្នឹងបាន5តោនអាណាមហិច្ឆតាហ្នឹង5តោនល្អប៉ុន្តែមិនប្រកបថាធ្វើស្រូវមហិច្ឆតា5តោននេះបើជួនកាលហ្នឹងយើងមិនបានថែរក្សាដាក់ជីដាក់ទឹកអីវាចុះមកក្រោមហ្នឹងវាក្រោម5តោនហ្នឹងវានៅតែ2តោន3តោនអីអញ្ចឹងក៏មានដែរយ៉ាងណាបុណ្យកុសលរបស់យើងក៏អញ្ចឹងយើងវាស់ស្ទង់យើងទៅតាមចេតនាទាំង3
មានបបចេតនាមញ្ញៈចេតនានិងអបរចេតនាឬក៏ហៅថាអបរបរចេតនាបើយើងមុនធ្វើក៏ជ្រះថ្លាពេលកំពុងធ្វើនឹងក៏រីករាយជ្រះថ្លាពេលធ្វើរួចហើយក៏មិនស្ដាយក្រោយនៅតែជ្រះថ្លាទៀតអាហ្នឹងពេញតែហ្មងហើយសម្បត្តិដែលអាត្មាបានសម្ដែងហ្នឹងញាតិញោមសង្ឃឹមញញឹមទុកចុះប្រកបជាបានញោមខានទេអត់បានអាត្មាទេញោមណាហ្នឹងហើយបានញោមអ្នកធ្វើនឹងឯងឥឡូវនេះអនុត្តែប្រហែលជាប្រហែលជារៀងស្រួលខ្លួនតិចហើយអនុថែនឹងហើយសូមអធិប្បាយស្រាយនៅសំណួរសេចក្តីរបស់លោកតាអាចារ្យហ្នឹងគាត់បានសួរនឹងហើយសូមបញ្ចប់នៅពធម៌ទេសនាជូនពរញាតិញោមបឋែតហើយខ្ញុំបករណាសូមលាមុនហើយសូមនិមន្តអរតនីនិមន្តកណាអបគុណណាស់អាចនិមន្តចុះទៅមុនក៏បានដែរញោមញាតិពុទ្ធបរិស័ទថ្ងៃហ្នឹងបានជួបហើយជួបសម្ដីថ្មីពហុសរបស់ព្រះគ្រូភ្នំកងរៃកំពង់ឆ្នាំងនេះធ្លាប់តាំងសិលនៅភ្នំកងរៃហ្នឹងវាជាគុណពេញប្រកាយយើងមកបច្ចិនមិនចេះអស់សត្វតាញាតញោមធ្វើស្រូវមហិច្ឆតាឯណាបាន5តោនដឹងខ្ទេចញោមញាតនៅស្រុកនេះព្រះគោញោមដឹងគោស្រុកយើងចាញ់គោកំពង់ឆ្នាំងនេះចាញ់ដាច់ទេមកគោខាច់កំពង់ស្ពឺអត់ចេះពាក់ស្បែកជើងទេគោកំពង់ឆ្នាំងចេះពាក់ស្បែកជើងបើញោមមិនជឿទេចាំមើលតែអាទេដឹកមកមានក្អមមានចក្រានអានេញអាណោមកហ្នឹងអត់ទៅមើលគោពាក់ស្បែកជើងបកាយគោកំពង់ឆ្នាំងហើយប្រពន្ធម្ចាស់ខ្ញុំកណាឆ្ងល់អញ្ចេះចង់សួរបន្តិចឮថាញោមញាតធ្វើស្រូវមហិច្ឆតាបាន5តោនខាងព្រៃវែងសពថ្ងៃគេល្បីពូជស្រូវណាំបូងអាហ្នឹងគេថាផ្លែដូចគេក្រាលប៉ុន្តែមានស្រូវមួយបែបនោះពូជតែ3កតាំងទេប៉ុន្តែមនុស្សហូបបានច្រើនគ្នាមើលចង់សួរមកសនួរហ្នឹងតើស្រូវអីគេប្រពន្ធម្ចាស់នោះបងញោមអនុថែបកមកឲ្យខ្ញុំកណាសុំលីឲ្យឥឡូវអត់ព្រមទៀតបកមកសួរមកសំណួរស្រូវ3កតាំងហើយធ្វើបានប្រមាណឲ្យអត់ស្គាល់កតាំងផងនឹងកតាំងអីផងអនុថែសុំប្រគិនសំណួរម្ដងទៀតស្ដាប់ឲ្យច្បាស់ប្រយ័ត្នតែឆ្លើយខុសអត់មានរង្វាន់ទេស្រូវនឹងតែ3កជើឬ3ល្អីទេប៉ុន្តែមនុស្សនឹងហូបបានច្រើនណាស់ពូជស្រូវនឹងពូជចម្លែកតើពូជស្រូវអីសូមនិមន្តឆ្លើយនោះពូជស្រូវអីបើឆ្លើយត្រូវបានរង្វាន់3ល្អី3កជើប៉ុន្តែមនុស្សគ្រប់គ្នានឹងបរិភពមិនចេះអស់ប៉ុន្តែមុនឆ្លើយដល់គេរង្វាន់អនុថែមានអីទេកែវចានអីក្បាក់អីនឹងនិមន្តឆាន់យោអនុថែហើយលោកថាអីនឹងពូជអីញោមហ៎ញាតញោមណាត់ដឹងបច្ចបោះប្រយងអាត្មាផងញោមនឹងហើយបើស្រូវ3កជើ3កតាំងហើយបរិភោគនឹងមិនចេះអីអត់មិនអស់សោះស្រូវអីអាហ្នឹងប្រហែលជាស្រូវសលៃឯដឹងហ៎ញោមអាឆ្លោយស្រូវសលៃអនុថែស្រូវសលៃក៏មិនមែនស្រូវសំឡៃក៏មិនមែនស្រូវកោក៏មិនមែនដែរហើយមិនមែនផ្កាខ្ញីមិនមែនសមាលីមិនមែនរំដួលដោដីមិនមែនស្រូវថ្មបាឡាផ្ដៅបាក់រត់ឬក៏92 62អីទេអត់ទេ
សូមនិមន្តឆ្លើយម្ដងទៀតលោកញោមមិនស្រូវអីទេអនុថែមេរាប់អរោស្រូវបើមិនស្រូវហុកប្រមាណហុកប៉ណៃទេមើលស្រូវអីឥឡូវស្រូវខ្សាយមិនស្រូវខ្សាយក៏មិនស្រូវតណើបដែរលោកមិនស្រូវខ្សាយមិនមិនស្រូវតណើបស្រូវអីទៅញោមអើយហូមឃើញតែអនុថាតលហើយគ្មានបានវាន់ទេសឡប់នៅទឹកទី2អត់ចាំបាច់អាបិទរាប់5ស្វ័យប្រវត្តិសឡប់ឯងស្រូវ3កតាំង3កជើសំសួរមិនទីទីទេសួរកូននាងខាងក្រុមអាកជើកជើហ្នឹងភាសាបាលីគេថាម៉េច3ដក3ដក5មកខ្មែរថាម៉េចញោមប្រែថាកជើ3ដកហ្នឹងប្រែថាកជើកច្រែងប្រែថាល្អីហើយអាល័យហ្នឹងຕົកអីបើ3ដកប្រែថាកជើប្រែថាល្អីប្រែថាកច្រែងកជើហ្នឹងຕົកអីធម្មតាខ្មែរយើងតែកជើຕົកស្រូវហើយបណ្ណពូជស្រូវខ្មែរយើងពូជស្រូវហូបតែមួយឆ្នាំអស់ពូជស្រូវព្រះហូបមួយយោមកទេអញ្ចឹងព្រះអង្គបានទុកពូជស្រូវឲ្យយើង3កជើនោះគឺស្រូវវិន័យមួយកជើស្រូវប្រសូតមួយកជើស្រូវអភិធម្មនឹងមួយកជើញាតញោមណាខ្វះពូជយកទៅមកខ្ចីពូជពីនឹងប្របាស់យកពីវត្តនឹងទៅដាំពេញផ្ទះពេញស្រុកពេញភូមិហូបមិនអស់ទេហូបរាល់រស់ជាតិនឹងហើយស្រូវព្រះពូជស្រូវព្រះទេស្រូវព្រះញោមណាអរគុណណាញោមញាតបានសួរសំណួរក្នុងទីនេះប្រគេនពរប្រគុណម្ចាស់ឲ្យល្បន់រហូតពីមុនទេកម្ោយទំនេរថាព្រះធរទាំង 84,000 ធម្មខណ្ឌហ្នឹងគេរាប់អាម៉េចបានដឹងថាមកធម្មខណ្ឌគេចង់សួរមហាថែវិញឆ្លោតប្រាឥឡូវហ្នឹងញោមពាក្យធម្មខណ្ឌនិងកថាខណ្ឌដូចគ្នាពាក្យធម្មខណ្ឌនិងកថាខណ្ឌបើញោមមិនស្ដាប់តន់ស្ដាប់អត់យល់ទេអញ្ចឹងញោមចាំមើលអាត្មាឧទាហរណ៍ឧទាហរណ៍កថាខណ្ឌមុនយើងនិយាយពីដើមត្នោតដើមត្នោតមានកំពស់អញ្ចេះស្លឹកអញ្ចេះផ្លែវាមកអញ្ចេះគេយកមកធ្វើអីធ្វើអីចេះចប់ដើមត្នោតខណ្ឌមួយចោះបន្ទាត់និយាយពីដើមកម្ដងអញ្ចឹងអាដើមត្នោតមិញហ្នឹង10 20បន្ទាត់មិនសំខាន់ទេសំខាន់ចប់ពីដើមត្នោតមកចូលដើមកោអញ្ចឹងដើមថ្នោតសុទ្ធហ្នឹងគេហៅមកកថាខណ្ឌដល់មកចូលដើមកោនិយាយពីដើមកោនឹងដើមកោនឹងជាដើមណាពីតូចសំណុកដាំចេញចេះមកផ្លែវាគេយកធ្វើខ្នោយធ្វើអីចឹងមកតែចុះបន្ទាត់មកប្រជាជនចូលចិត្តដាំដើមកោដើម្បីឲ្យខណ្ឌទៅចប់ពីរឿងដើមកោហ្នឹងគេនិយាយពីស្រូវម្ដងអញ្ចឹងអាប្រយោគមួយនិយាយពីដើមកោប្រយោគមួយនិយាយពីស្រូវអត់ពាក់ទងគ្នាទេអាហ្នឹងកថាខណ្ឌដោយខ្លួនដើមកោមកកថាខណ្ឌដើមថ្នោតមកថាខណ្ឌស្រូវមកថាខណ្ឌក្នុងកថាខណ្ឌនិងធម្មខណ្ឌនឹងមានឃ្លាធំធំនឹង3ប្រយោគធំទី1គឺប្រយោគមេប្រយោគមេនឹងគឺប្រយោគក្តោបរួមណាញោមឧបមាថាដើមថ្នោតជារុក្ខជាតិដោះនៅស្រុកខ្មែរអានឹងប្រយោគមេដើមថ្នោតជារុក្ខជាតិដោះនៅលើដីខ្មែរហើយប្រយោគលំអិតប្រយោគទី2ប្រយោគលំអិតដើមថ្នោតជាដើមមានរាងមូលមានពណ៌អញ្ចេះស្លឹកអញ្ចេះអញ្ចេះអានឹងលំអិតពីរឿងដើមថ្នោតនឹងប្រយោគលំអិតប្រយោគមួយទៀតគឺប្រយោគគ្រប់គ្រងប្រជាជនខ្មែរចូលចិត្ត
បានផលប្រយោជន៍ពីដើមត្នោតគេស្រឡាញ់ចូលចិត្តដាំដើមត្នោតអាហ្នឹងគេគ្រប់គ្រងដើមត្នោតអញ្ចឹងក្នុងកថាខណ្ឌឬធម្មខណ្ឌមួយមានប្រយោគ3គឺប្រយោគមេប្រយោគលម្អិតនិងប្រយោគគ្រប់គ្រងអញ្ចឹងក្នុងពេលណាយើងនិយាយពីស្អីមួយចប់នឹងហៅមកកថាខណ្ឌហ្នឹងឥឡូវយើងនិយាយពីសាលានិយាយពីសាលាចប់បានយើងលែងនិយាយពីសាលាយើងនិយាយពីពហិយម្ដងអាហ្នឹងចប់មកកថាខណ្ឌធម្មខណ្ឌដូចគ្នាចឹងដែរយើងនិយាយពីសិលនឹងមានសិល10មានសិល5មានសិល8ណាអ្នកធ្វើសិលទៅនរុអ្នកទៅឋានសួគ៌អ្នកដាច់សិលទៅនរុទៅអីអល់អស់មកសិលនឹងចប់ទៅមកប្រយោគទី1ទី2អីនឹងជាប្រយោគមេជាប្រយោគគ្រប់គ្រងប្រយោគលំអិតរឿងសិលហ្នឹងអានឹងនៅតែក្នុងកថាខណ្ឌមួយដែរទេនៅក្នុងធម្មខណ្ឌដែរទេដល់តែចប់ពីសិលលែងនិយាយឲ្យចូលទៀនម្ដងនឹងគេហៅមួយធម្មខណ្ឌនិយាយពីសិលដល់ហើយនិយាយពីទៀននិយាយពីក្នុងទៀនហ្នឹងលំអិតពីទៀនហ្នឹងទៀតហើយគ្រប់គ្រងពីទៀនហ្នឹងទៀតរហូតដល់អស់ពីទៀនហ្នឹងឡើងនិយាយពីទៀននិយាយពីរឿងអីណាអានិសង្ឃស្ដាប់ធម៌ម្ដងឬក៏ឈប់ពីទៀនហ្នឹងទៅនិយាយពីណែវិជាវចៈឬសមាធិម្ដងអញ្ចឹងចុះអញ្ចឹងអាទៀននេះគេហៅមកកថាខណ្ឌវានិយាយពីទៀនមកកថាខណ្ឌនិយាយពីរឿងសមាធិហោនិយាយពីបុណ្យហ្នឹងប្រយោគមេគេថាបុណ្យហ្នឹងគឺជាអំពើកុសលប្រយោគលំអិតបុណ្យហ្នឹងមានប្រមាណយ៉ាងប្រយោគគ្រប់គ្រងអ្នកធ្វើបុណ្យតកាណាអីអីចឹងមកគេស្រឡាញ់បុណ្យខ្លះអីចឹងទៅអាហ្នឹងមានប្រយោគធំៗ3ហ្នឹងគ្រប់គ្រងគ្នាចឹងទៅដល់តែពេលចប់ពីរឿងបុណ្យហ្នឹងខណ្ឌចប់ចុះបន្ទាត់និយាយពីរឿងបាបម្ដងអាបុណ្យហ្នឹងមកកថាខណ្ឌមកធម្មខណ្ឌបាបមកធម្មខណ្ឌហ្នឹងធម្មខណ្ឌគេរាប់អញ្ចឹងញោមអត់មានវោះឃ្លាវោះប្រយោគដោយអក្ខរៈដោយបាបដោយគាថាទេញោមណាធម្មខណ្ឌហ្នឹងកថាខណ្ឌដូចគ្នាហើយលោកតាលោកយាយសមាទានសិល8ហើយសមាទានសិល5ទៀតបានឬទេអាហ្នឹងមានគ្រប់ខែគ្រប់ស្រុកគេសួរអញ្ចឹងគ្រប់កន្លែងនិយាយតាមមកពីផ្ទះមកហ្នឹងគេឲ្យលុយ800មកដល់វត្តគេឲ្យ500ទៀតតើលុយហ្នឹងវាចុះទៅវិញឬក៏វាកាន់តែកើនឡើងញោមនៅផ្ទះនោះកូនចៅជូនឲ្យបាន800មកហើយមកដល់វត្តនេះគេឲ្យបាន500ទៀតទទួលយកអា5ទៅលុយនឹងវាធ្លាក់មក5អីឬក៏វារិតតកើនសល់នឹងវាអញ្ចឹងដែរសល់5គេឲ្យឈ្មោះថានិចសល់ជានិចថ្ងៃណាក៏យើងកាន់ដែរសល់5នឹងនោះដល់តែថ្ងៃ8មានសល់2សល់5ផងសល់8ផងយើងកាន់ទាំង2ឯតើញោមយើងធ្វើការពីក្រសួងដែរអាហ្នឹងនោះពេលព្រឹកយើងកាន់ក្រសួងនេះពេលថ្ងៃក្រសួងនោះបានលុយទាំង2បានអានឯសំអាទាំង2ហ្នឹងឯងដូចដាច់សល់5សល់8ក៏ដាច់ដែរពីព្រោះវាខ្វះ5មិនគ្រប់8បន្តឡើងមាន5ដែរអញ្ចឹងញោមឯងបើញោមកាន់សល់8ហើយមកសមាទានសល់5អាសិក្ខាបទ3ខាងចុងកុំឲ្យតែដាច់វានៅទាំង5នៅទាំង8ហ្នឹងវាមិនដាច់ទេញោមអត់ដាច់ទេពីព្រោះសល់ញាតញោមនៅលើចេតនាទេអញ្ចឹងបើចេតនាយើងតាំងជាតួសិលហើយសមាធិមួយថ្ងៃ10 20ដងក៏អីដែរដាច់ភ្លាមសមាធិភ្លាមវិញក៏បានទេផងនោះប៉ុន្តែមិនមែនធ្លាក់សិលទេខ្ញុំណាអត់មានប្រពុតសំដែងថាកាន់សិល8ហើយមកកាន់សិល5វាធ្លាក់មក8ធ្លាក់មក5តាមអត់មានទេអា5ហ្នឹងក៏សមាធិជានិច្ចព្រោះនិច្ចសិលហ្នឹងក្នុងថ្ងៃសិលក៏មានដែរពុទ្ធិថានិច្ចនិច្ចាំងហ្នឹងជាយាវជីវៈអាហ្នឹងគេដាក់ពាក្យហ្នឹងក៏មកយើងច្រឡំហើយគេលែងថាបញ្ញសិលគេហៅនិច្ចសិលហើយនៅតែច្រឡំទៀតនិច្ចសិលហ្នឹងថ្ងៃណាក៏មានដែររាប់តាំងថ្ងៃ8ថ្ងៃឧបោសថហ្នឹងផងដែរអញ្ចឹងអត់អីទេញោមជួយសមាធិគេក៏បានដែរដោយតែយើងហូបបាយអញ្ចឹងហូបបាយពីផ្ទះមកអស់8ចានហើយមកដល់វត្តបាន5ចានថែមទៀតហើយមានធ្លាក់អីណាវាមានកណ្ដកើនឡើងទេបន់នោះញោមញាតជ្រាបប៉ុណ្ណឹងចុះអញ្ចឹងល្មមចប់ប៉ុណ្ណេះហើយញោមណាបនកសលដែលកើតឡើងតាំងអំបាលមានសូមប្រគេនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីនេះបើទិសកសលផលបនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានបូជាតស៊ូពលីជីវិត
ដើម្បីបបហេតុជាតិបបហេតុសាសនាវរៈជនវរៈនារីស្នេហាជាតិសត្យានីសត្រាដែលបានតស៊ូបូជាពលិទ្ធបូជាពលីជីវិតដើម្បីការពារជាតិសាសនាហើយបានអនិច្ចធម៌ទៅនោះសូមទទួលអធិមនុញ្ញផលក្នុងទីនេះលោកអាចារ្យគណៈកម្មការវត្តនេះក្តីគ្រប់វត្តក្តីដែលបានស្លាប់ទៅហើយដោយសារថាលោកបូជាពលីជីវិតដើម្បីជាតិសាសនាក៏សូមឲ្យបានអធិមនុញ្ញផលដែរ